អន្តរជាតិស្ដីអំពីឃាតករស្រីដែលកន្លងទៅចាស់កាលពីឆ្នាំមុននោះឃាតករស្រីនេះដែលបានសម្លាប់នៅលោកគីមចុងណាមដែលជាបងប្រុសរបស់លោកគីមចុងអ៊ុននៅឯពលានយន្តហោះម៉ាឡេស៊ីឥឡូវនេះគឺគេបន្តការកាត់ទោសទៅលើឃាតករស្រីទាំងពីរនាក់នេះហើយដែលជាប់ចោតចាស់ពីបទសម្លាប់បងប្រុសរបស់លោកគីមចុងអ៊ុននៅហើយការបញ្ជូនទៅតុលាការកំពូលចានៅថ្ងៃទី7ខែវិច្ឆិកាខាងមុខនេះសម្រាប់សវនាការគ្រប់គ្រងសំណុំរឿងដើម្បីចាកំណត់នៅការបរិឆេទជំនុំជម្រះថ្មីបន្តទៀតតុលាការជាន់ខ្ពស់របស់ប្រទេសម៉ាឡេស៊ីគឺបានសម្រាប់ការពីថ្ងៃទី16ខែសីហាថាព្រះរាជអាជ្ញាគឺបានបង្កើតនៅសំណុំរឿងប្រឆាំងនិងអ្នកទាំងពីរដែលជោគជ័យគឺបានអំពាវនាវឲ្យពួកគេហ្នឹងគឺមានអំពាវនាវគឺបានចាប់ខ្លួនតែម្ដងហើយជនជាតិឃាតករទាំងពីរនេះចាដែលជាជនជាប់ចោតដែលពីរអ្នកទី1គឺជនជាតិឥណ្ឌូនេស៊ីឈ្មោះស៊ីទីអាស្យ៉ាអាយុ25ឆ្នាំហើយនឹងម្នាក់ទៀតចាស់គឺជនជាតិវៀតណាមឈ្មោះដៅទីហួងអាយុ28ឆ្នាំចាស់ដែលតាពីធ្វើឃាតហ្នឹងគឺពាក់អាវអសលលដែលហៅថាឃាតករលលហើយត្រូវបានចោទប្រកាន់ពីបទសម្លាប់លោកគីមចុងណានដោយសារតែចាស់មានការដាក់នៅឋានបំពល់នៅកសែងហើយចាស់ឋាននិយាយទៅគឺប្រើប្រាស់នៅឋានបំពល់គីមីដែលធ្វើប្រតិបត្តិការនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ចាឥឡូវហ្នឹងគឺគេកំពុងតែសំណុំរឿងបន្ថែមចំពោះករណីស្រីទាំងពីរនាក់នេះទៅកាន់តុលាការកំពូលបន្ថែមទៀតគាត់ថាចេញជាសេចក្តីសម្រាប់យ៉ាងម៉េចចាំមើលយើងនឹងវិវត្តព័ត៌មានបន្ថែមទៀតចាបាទនេះណាក៏ដោយគឺលោកគីមចុងអ៊ុនដែលគេបានអះថាជាអ្នកនៅពីក្រោយនីការសម្លាប់ធ្វើឃាតបងប្រុសម្ដាយទីទៃរបស់ខ្លួននេះគឺបដិសេធហើយជាពិសេសគឺការពីដំបូងនោះគឺមានការខ្វាត់ខ្លួននៅជនជាតិម៉ាឡេស៊ីដែលស័ក្តិនៅប្រទេសកូរ៉េខាងជើងនោះហាមមិនឲ្យចាក់ចេញពីប្រទេសកូរ៉េខាងជើងតាមទៀតរហូតដល់មានការសម្របសម្រួលជាលក្ខណៈការទូតរវាងម៉ាឡេនិងកូរ៉េខាងជើងនោះទើបអនុញ្ញាតឲ្យមានការចាក់ចេញយ៉ាងណាក៏ដោយក្រុមខាងជើងនៅតែមិនប្រកាសមិនទទួលស្គាល់ជាមួយនឹងដំណើរការស៊ើបអង្កេតនិងសវនាការនេះប៉ុន្តែម៉ាឡេស៊ីនិងអន្តរជាតិនៅតែទាមទារក្នុងការធ្វើសវនាការក៏ដូចជាវេកមុខឃាតករដោយសារតែដើម្បីពង្រឹងកុំឲ្យគ្មានបង្ហាញពីការធ្វើការនឹងបង្រុកអមូលហើយឃើញដើម្បីទប់ស្កាត់នៅពាក្យចចាមរាមឬការភ័យខ្លាចរបស់ប្រជាពលរដ្ឋនៅមានហោម៉ាឡេស៊ីព្រោះថារឿងនេះវាកើតឡើងនៅម៉ាឡេស៊ីអញ្ចឹងរឿងសន្តិសុខជាតិគេសំខាន់គេត្រូវតែចាត់ការរឿងនេះដើម្បីស្វែងរកអ្នកទទួលខុសត្រូវបាទអរ